មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលគុំប្រមាទត្រូវមានស្មារតីមានសិលល្អមានតម្រេះតម្កល់ស្មារតីល្អចូលរក្សាចិត្តរបស់ខ្លួនឲ្យបានរឿយរឿយចុះភិក្ខុណាមិនប្រមាទហើយនៅក្នុងធម្មវិន័យនេះភិក្ខុនោះនឹងលះបង់នៅជាតិសង្សារធ្វើនៅទីបំផុតទុកគឺបរិនិព្វានពុំខានឡើយការងារឆ្លាតល្អមិនក្រសម្បត្តិឆ្លាតអប់រំចិត្តពិតឃុំក្រេបផ្កាក្រេបរស់ព្រះធម៌លំអងបុប្ផាលុះលោកុត្តរាឧបមាក្បាលទឹកគំរវល់តែមាសស្នែជីវាពេញដួងអរាឧបមាទឹកឃុំផ្លិចឪផ្លិចម៉ែធ្លាប់ថែអប់រំធ្លាប់គ្រួងធ្លាប់ឃុំកូនធំទៅបាត់លើមេឃមានមេឃលើមនុស្សមានមនុស្សអំណាចធំខ្ពស់លើអស់គ្រប់ឋានទោះបីស្ដាច់មីពាធាសាមានគួងក្រោមលំអានច្បាប់កម្មភពត្រៃចូលប្រើជីវិតពិតដូចមាសពេជ្រនៅទីកក្រិចមាសពេជ្រនៅថ្លៃបញ្ញាប្រជាសច្ចៈលោកីក្នុងលោកមានភ័យចិត្តថ្លៃខ្សែមខ្សានថាស្អប់គេម្ដេចនៅតែទុកគេគិតក្នុងដួងចិត្តពិតសៅមងឆ្កួងខ្លួនឯងថាថ្លាថ្លៃព្រះត្រៃរតតែអត់ក្រែងធัวសំដែងបែងទេសនាបរហាគេក្នុងមនុស្សសត្វបរមត្ថសុទ្ធអត់អត្តាទាំងទេវតាឃើញរូបាចិត្តទទេឬសំលេងធំក្លិនផ្សេងមិនថិតទេគឺសុទ្ធតែសូនទទេចាអត្តាដឹងរឿងអ្វីក៏បីចូលដល់បរមត្ថទើបកំចាត់ចិត្តមានះឈ្នះតណ្ហាក៏មិនក្រោតមិនឆោតល្ងងស្រង់អត្តមាពោះបញ្ញាឃើញការពិតចិត្តព្រមស្ងប់